ស <Sess> វាក ॉम លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមៀនថ្មីថ្មីពី channel youtube admin standard ក៏ដូចជា facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័រមៀនថ្មីដែលតេកតងទៅនឹងទីបំផុតសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីឲ្យរដ្ឋមន្ត្រីกระทรวงអប់រំពិភាសាជាមួយនឹងបណ្ដារាជធានីខេត្តបើកសាលារៀនឡើងវិញសម្រាប់ទីតាំងគ្មានការឆ្លងជំងឺ covid 19 នាថ្ងៃទី31ខែសីហាឆ្នាំ2021នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានផ្ញើសារជាសម្លេងទៅកាន់រដ្ឋមន្ត្រីกระทรวงអប់រំអភិបាលរាជធានីខេត្តជំវិញបញ្ហាការបើកសាលារៀនឡើងវិញសម្ដេចបានថ្លែងថាកន្លងទៅបានបិទសាលារៀនសម្ដៅការពារលោកគ្រូអ្នកគ្រូសរសានុស្សិសក្នុងក្របខ័ណ្ឌទូទាំងប្រទេសនិងជាការចាំបាច់ក្នុងការការពារអាយុជីវិត លោកគ្រូអ្នកគ្រូយុវជនយុវនារីប៉ុន្តែដោយអាស្រ័យពីនិតឃើញថានៅក្នុងទូទាំងប្រទេសកម្ពុជាជំងឺ Covid បានឆ្លងដោយដាច់បាទណាដោយដុំហើយប្រមូលផ្ដុំនៅតាមទីប្រជុំជនទីក្រុងភាកច្រើនឯតំបន់ជនបទគឺហាក់បានកើតឡើងតិចតួចហើយខេត្តខ្លះស្ទើរតែពុំមានទៀតផងហើយសាលារៀនទាំងអស់ក៏ត្រូវបានបិទ សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបន្តទៀតថាដូច្នេះសម្ដេចស на សុំឯកឧត្តមហងជួនណារ៉ុនបានរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាធ្វើការពិភាក្សាជាមួយនឹងបណ្ដាខេត្តរាជធានីដើម្បីកំណត់បើកទីតាំងមួយចំនួនដែលពង្រៀនជំងឺឆ្លងកើតឡើងសម្ដេចថ្លែងថាសាលារៀនបាននៅតាមជំនបន្ទាត់ដែលពង្រៀនការឆ្លងអាចមានលទ្ធភាពបើកសាលានោះដោយមិនបាច់ បាទរងចាំទូទាំងប្រទេសឬទូទាំងខេត្តឡៃដោយធ្វើការជ្រើសរើសតាមស្រុកតាមភូមិតាមឃុំដែលអាចបើកសាលារៀនបានឡើងវិញឲ្យសិស្សនឹងបានចូលសិក្សាដោយរដ្ឋាភិបាលកំលៀតសวัสดิភាពរដ្ឋាភិបាលវិធានការសុខាភិបាលដើម្បីឲ្យកុមារបានចូលរៀនប្រសិនបើបន្តបတ်បន្តទៅទៀតដោយមិនបានពិនិត្យមិនបានញែកនាំឲ្យសិស្សបោះបង់សាលារៀន សោះផ្លេចអសរជាដើមអញ្ចឹងប្រិយមិត្តបងប្អូនទាំងអស់គ្នាបាទនេះគឺជាការក្តឹតគូរបស់ប្រមុខរាជរដ្ឋាភិបាលនៅកម្ពុជាតាកតងទៅនឹងបញ្ហានេះវាជាបញ្ហាបរិយឆោមបើយើងបន្តបတ်សាលាយូហើយឥឡូវនេះករណីឆ្លងគឺថយចុះហើយប្រិយមិត្តបាទនៅ408អ្នកបាទកាលពីថ្ងៃទី30បាទយើងឃើញថាថយចុះហើយហើយនៅតាមបណ្ដាខេត្តមួយចំនួនបាទសឹងតែអត់មានអ្នកឆ្លងផងបាទអញ្ចឹងតាកតងទៅនឹង កម្មវិធីនេះបងប្អូនសង្ឃឹមថាបងប្អូននឹងចូលរួមបាទចែករំលែកបន្តហើយអ្វីដែលសំខាន់គឺក្មេងៗចាប់ពីអាយុ12ឆ្នាំរហូតដល់ក្រៅដល់18ឆ្នាំក៏ទទួលបានវ៉ាក់សាំងបង្ការជំងឺបាទ COVID-19 ដែរតេតងតើនៅអាចត្បាតកម្មវិធីក៏មានតែប្រព័ន្ធនឹងដែរប្រិយមិត្តជាចុងក្រោយ admin បាទ Standard សូមជម្រាបលា